ជើងក្រោមបាទការទាត់ជើងឲ្យដៃគូរបស់ខ្លួនបងចោលការប្រកួតអស់ពេលបរិយាយរឿងក្រៅពីការប្រកួតហើយបាទពេលនេះយើងមកទស្សនាការប្រកួតម្ដងទឹកទី1បាទគឺជាការប្រកួតវគ្គជម្រុះបាទដើម្បីឡើងទៅដណ្ដើមប្រាក់លានបាទលក្ខណៈម៉ារ៉ាតុងបាទអញ្ចឹងការប្រកួតគូនេះបាទគឺធ្វើឡើងតែ3ទឹកទេបាទចាត់មានកីឡាករបង្គោលក្រហមបាទភិនណយគឺជាដៃគូប្រកួតរបស់គេបាទដំបូងគឺចលោទៅមកសិនស្ដាំរងជាប់តាមពិតចាត់មានបើសិនជាយកត្រាប់តាមរឿងសភ័នបាទគឺប្រហែលជាល្អរឿងសភ័នទឹកទី1អត់ចលោច្រើនទឹកទី1ហើយគឺថាកីឡាករខ្មែរប្រកែកចលោទឹក1តែមានណាមកសភ័នពឹកយកបាទទាត់យកកែងផងអីផងអ្នកទឹក1នឹងតម្ដងតែក៏តែកីឡាករបាទគឺមានភាពខុសគ្នាបាទធាក់មកជើងឆ្វេងទាត់ឆ្វេងសងវិញដោយភិតណយចាត់មានទាត់ស្ដាមភិតណយរងជាប់បាទទាត់ឆ្វេងមកជើងទៀតទាត់ស្ដាមខុសវិញសងវិញបាទភិតណយមើលទៅមានអំណោយផលពីធម្មជាតិបាទប្រៀបធៀបទៅនឹងច័ន្ទមានបាទគឺត្រង់កម្ពស់ក៏ប៉ុន្តែក៏មិនប្រកាសថាអ្នកទៀបនឹងឲ្យតែប្រកួតចាញ់អ្នកខ្ពស់រហូតទេបាទមិនអញ្ចឹងទេគាត់ស្ដាំមួយជើងរងជាប់គាត់ស្ដាំរងជាប់ទៀតគាត់ស្ដាំដាំទាត់ទៅមកក៏ស្ដាំមកជើងរងទៀតបាទចលោគ្នាទៅមកធាក់ឆ្វេងទាត់ស្ដាំថែមទៀតបាទឆ្វេងម្ដាយទាត់ស្ដាំថែមដោយច័ន្ទមានបាទ20វិនាទីចុងក្រោយទាត់ស្ដាំមកជើងដោយភិតណយបកទៅវិញទាត់ស្ដាំរងជាប់ទៀតទាត់ស្ដាំសងមកវិញដោយភិតណយទាត់ស្ដាំវិញចាប់ទឹកទី1បាទដើម្បីខាត់ពេលវេលាយូរបាទយើងទស្សនាការប្រកួតជាបន្តទៀតបាទចូលដល់ទឹកទី2បាទក្រោយពីទឹកទី1ចលោនេះរួចហើយលោកអាញាកដាក៏ធ្វើការពមៀននៅទាំងពីរបាទការប្រកួតមានតែ3ទឹកទេអញ្ចឹងទឹកទី2នេះទៅកុំឲ្យចលោនេះតទៀតទាត់ស្ដាំរងជាប់ដោយច័ន្ទមានទាត់ឆ្វេងមួយទៀតចាប់ជើងវាយស្ដាំម្ដាយឆ្វេងទាត់សងវិញដោយភិតណយទាត់ឆ្វេងមួយជើងរងជាប់ទៀតភិតណយដើរចូលទាត់ស្ដាំមួយជើងព្រមគ្នាឆ្វេងដោយភិតណយចាន់មានដើរចូលទាត់ស្ដាំរងជាប់ដើរចូលវិញស្ដាំទាត់រងជាប់ដូចគ្នាឆ្វេងមកជើងដោយភិតណយឆ្វេងមកជើងទៀតចាន់មានរងជាប់មិនទាត់មកជើងស្ដាំវិញម្ដងភិតណយដើរចូលវាយឆ្វេងទាត់ស្ដាំចូលទៀតទាត់ស្ដាំមកជើងចាន់មានដើរចូលទាត់ស្ដាំរងជាប់ទៀតទាត់ស្ដាំរងជាប់វិញបាទទាត់ឲ្យធាក់ស្ដាំទាត់សងទៅវិញដោយច័ន្ទមានទាត់ឆ្វេងមកជើងវាយស្ដាំម្ដាយច័ន្ទមានដើរចូលទៀតវាយស្ដាំចូលមុខល្អមែនតើទាត់ឆ្វេងទាត់ស្ដាំវាយស្ដាំទាត់ឆ្វេងរងជាប់វាយស្ដាំចូលមុខនៅតែញញឹមដាក់ច័ន្ទមានដដែលបាទភិតណយបាទម្ដាយគឺ
ច្រើនគីឡូណាបាទជុំកាមដៃ50គីឡូក៏មានដែរហើយឆ្វេងទាត់ស្ដាំសងវិញតែពីតណយទាត់ស្ដាំថែមទៀតច័ន្ទមានដើរចូលគឺជាអ្នកតស៊ូចិត្តហានខ្លាត្រឹមតែដៃហើយជើងត្រូវល្មមមិនដួលទេក៏មិនឈឺចាប់ដែរអាចបន្តការប្រកួតទៀតបានទាត់មកជើងស្ដាំវាយស្ដាំម្ដាយពីតណយដើរចូលមកវិញគាត់ឆ្វេងមកជើងគេចផុតចាំមានដើរចូលវាយឆ្វេងស្ដាំម្ដាយនេះគាត់ស្ដាំបានពីជើងវាយឆ្វេងតែស្ដាំទៅច័ន្ទមានចូលចាប់អោបលោកអញ្ញាកដាលក៏ចាប់ទាំងពីរញែកចេញពីគ្នាវិញប្រកួតបន្តទៀតចូលអុកកងកែងចូលទៀតគាត់ឆ្វេងមកជើងលោចុះឡើងទាត់ស្ដាំមកជើងដោយពីតណយវាយស្ដាំម្ដាយសងវិញចាប់ទឹកទី2ទស្សនភាពយឺតសាយថ្មីម្ដងទៀតបាទគឺជាការវាយគ្នាដោយបដកដៃទាត់គ្នាដោយបដកជើងបាទរវាងកីឡាករកម្ពុជាហើយនិងថៃនៅក្នុងទឹកទី2កន្លងមកចេញពីពេជ្រនេះទៅតែឆ្នៃនាឡិកានេះមាសសតណាត់ថ្លៃកំពេញចិត្តទេបងដោះជូនស្រីដោយស្មោះប្រោះនេះមកពីណាបាទការប្រកួតវគ្គជម្រុះគូទី1ចូលដល់ទឹកទី3ទឹកផ្នែកព្រាត់បាទកិច្ចការជួបគ្នារវាងមាសច័ន្ទមានហើយនិងពីតណយបាទបន្តទៅគឺមករាបាទនឹងចូលខ្លួនប្រកួតជាមួយនឹងកុលាបដាំវិញម្ដងហើយឆ្វេងស្ដាំដោយពីតណយច័ន្ទមានព្យាយាមអោបឲ្យទៅគង់វិញលោកញ៉ាកដាបាទចាត់ទាំងពីរញែកចេញពីគ្នាប្រកួតបន្តទៀតវាយស្ដាំដៃរបស់ច័ន្ទមានបែកទឹកចាយម្ដងព្យាយាមអោបអុកទៅគង់ជប់បាទប្រកួតបន្តសោយម្ដាយស្ដាំដោយច័ន្ទមានបាទចូលចាប់គ្រីបព្រួចក្រៀកលោកញ៉ាកដាលបាទចាប់ដល់ពីរចេញគ្រាមសាទៀតពីតណយដើរចូលកែងរូអុកជង្គង់ពីរជង្គង់ដោយពីតណយលោកញ៉ាកដាលបាទប្រាប់ពីតណយហើយឆ្វេងថែមអុកជង្គង់ថែមមួយទៀតពីតណយងើបឡើងមកវិញយ៉ាងរហ័សបន្តការប្រកួតរបស់ខ្លួនជង្គង់ឲ្យធាក់ឲ្យឆ្វេងប្រៃដោយពីតណយចូលចាប់អោបក្រៀកកាច់លោកញ៉ាកដាលក៏សម្រេចបាញ់ញែកទាំងពីរចេញពីគ្រាមសាទៀតប្រកួតបន្តពីតណយដើរចូលគាត់ស្ដាំជង្គង់ឲ្យនឹងវាយដោយច័ន្ទមានអុកជង្គង់ចោលឡើងនៅអ្នកទាំងពីរប្រកួតបន្តទៀតមកជើងស្ដាំវាយសងវិញស្ដាំពីរដៃដោយច័ន្ទមានអាយ៉ាល្អិលជើងតិចគាត់បន្តវាយស្ដាំចូលគុំជាវាយឆ្វេងថែមស្ដាំចូលគ្រៀកដៃចាប់អោកដួលដោយពីតណយមួយនាទីចុងក្រោយក្នុងទឹកទី3អុកជង្គង់ចោលឡើងយាយកាច់ភាសាទៀតលោកញ៉ាកដាលក៏ចូលចាប់កាច់ដែរក៏ប៉ុន្តែមិនកាច់ដួលកីឡាករទាំងពីរទេបាទគឺកាច់ញែកចេញពីគ្នាមកជង្គង់ឆ្វេងទាត់ឆ្វេងថែមដួលខ្លួនឯងទៅហើយបាទដោយសារតែកំរាលរៀងល្អិលអីយោមកជើងស្ដាំនេះដួលទៀតហើយបាទមិនកំរាលអិលឯងដល់ពាន់ជើងគាត់ស្ដាំវាយស្ដាំគាត់ឆ្វេងចូលចាប់អោបចាប់កាច់លោកអញ្ញាកដាលក៏ចាប់ទាំងពីរញែកចេញពីគ្នាបាទបកដាសង្វៀនប្រកួតបន្តទៀតវាយឆ្វេងស្ដាំកាច់ចោលឡើងដួលទៀតហើយប្រកួតបន្តអុកជង្គង់ស្ដាំវាយស្ដាំបាទចូលដល់ទឹកទី3នេះបាទច័ន្ទមានរៀងស្ទើរកម្លាំងបន្តិចវាយឆ្វេងថែមស្ដាំអុកជង្គង់ថែមទៀតបាទហើយក៏ចាប់ទៅមុជដួលបាទងើបឡើងមកវិញប្រកួតបន្តពីតណយដើរចូលច័ន្ទមានទាត់អុកជង្គង់ដួលទៀតហើយបាទចាប់ទឹកទី3ទៅហើយឆ្ពោះទៅកាន់ការប្រកួតប្រាក់លាននៅវគ្គផ្ដាច់ព្រាត់គឺបានបញ្ចប់ពេញ3ទឹកជាស្ថាពរ
ចែកក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆន្ទ3-2ជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមមាសច័ន្ទមាន អបអសាទរមាសច័ន្ទមាន